កម្ពុជាជប៉ុនជំរុញបើកជើងហាហត្រង់ឡើងវិញឲ្យបានឆាប់កម្ពុជាជប៉ុនបានចែករំលែកយុបល់គ្នាក្នុងការជំរុញការចាប់ដ้ามឡើងវិញនៅជើងហាហត្រង់រវាងប្រទេសទាំងពីរឲ្យបានឆាប់ដើម្បីជំរុញវិស័យទេសចរ កិច្ចប្រជុំលើកយុបលពីការបើកដំណើរការជើងហោះហើរត្រង់ឡើងវិញនេះធ្វើឡើងក្នុងជំនួបពិភាក្សាការងាររវាងលោកប្រាក់សុខុនអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសកម្ពុជានិងលោកឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជានៅថ្ងៃទី19ខែមករាឆ្នាំ2023នាទីស្តីការក្រសួង ក្នុងចំនួននោះលោករដ្ឋមន្ត្រីនិងលោកទូតជប៉ុនបានសម្ដែងនៅសេចក្តីពេញចិត្តចំពោះដំណាក់ដំណងរវាងប្រទេសទាំងពីរនៅពេលបច្ចុប្បន្ននិងបានចែករំលែកការបដិញ្ញាចិត្តក្នុងការធ្វើឲ្យស៊ីជម្រៅដំណាក់ដំណងទ្វេភាគី លោកឧបនាយករដ្ឋមន្ត្រីមានសេចក្តីរាយការណ៍ដែលកត់សម្គាល់ឃើញថាមន្ត្រីភាពនិងកិច្ចសហប្រតិបត្តិការពហុវិស័យរវាងប្រទេសទាំងពីរនៅតែរងមមនិងបន្តរិច្ចម្រើនទោះបីជាមានជំងឺរាតត្បាត COVID-19 ក្តីដោយបានបានបង្ហាញឲ្យឃើញតាមរយៈកាសស្ដារពាណិជ្ជកម្មឡើងវិញយ៉ាងរងមមជិតដល់កម្រិតមុនពេលមានវិបត្តិជំងឺ COVID-19 ការវិនិយោគដ៏រងមមកិច្ចសហប្រតិបត្តិការយុទ្ធាដែលត្រូវបានពង្រឹងនឹងការបន្តការគ្រប់គ្រងរបស់ជប៉ុនទៅលើគ្រប់វិស័យ លោកឧបនាយករដ្ឋមន្ត្រីនិងឯកអគ្គរដ្ឋទូតជប៉ុនបានកាត់សម្គាល់លើក្តីពេញចិត្តចំពោះការដំឡើងទំនាក់ទំនងទ្វេភាគីពីភាពជាដៃគូយុទ្ធសាស្ត្រទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅក្នុងឆ្នាំនេះឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនក៏បានកោតសរសើរចំពោះការឆ្ល ্লাই តបភ្លាមភ្លៀងរបស់ប្រទេសជប៉ុនក្នុងការគ្រប់គ្រងដល់កូដៅកម្ពុជាគ្មានមីនត្រឹមឆ្នាំ2025របស់ប្រតិជនាចក្រកម្ពុជាផងដែរ លោកឧបនាយករដ្ឋមន្ត្រីនិងឯកអគ្គរដ្ឋទូតជប៉ុនបានពិភាក្សាអំពីមុខសញ្ញានានាក្នុងការពង្រឹងចំណងទ្វេភាគីលើកិច្ចសហប្រតិបត្តិការលើវិស័យផ្សេងៗរួមមានវិស័យពាណិជ្ជកម្មនិងការវិនិយោគការកសាងសន្តិភាពការដោះមីនការអភិវឌ្ឍធនធានមនុស្សសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យវត្តពធារចំណងរវាងប្រជាជននិងប្រជាជននិងទេចចោជាដើម អបនាយករដ្ឋមន្ត្រីប្រាក់សុខុននិងឯកអគ្គរដ្ឋទូតក៏បានផ្លាស់ប្តូរទូស្នាក់គ្នាផងដែរអំពីការវិវត្តក្នុងតំបន់និងអន្តរជាតិនៅពេលបច្ចុប្បន្នគណៈដែលឯកអគ្គរដ្ឋទូតបានគូបញ្ជាក់អំពីការកោតសរសើររបស់ជប៉ុនចំពោះការធ្វើជាប្រធានអាស៊ានឆ្នាំ2022របស់កម្ពុជាប្រកបដោយជោគជ័យនឹងការខិតខំប្រឹងប្រែងរបស់ក្រុមពិសេសរបស់ប្រធានអាស៊ានក្នុងការជួយមីយ៉ាន់ម៉ាឲ្យវិលទៅរបៀបប្រក្រតីឡើងវិញ